ក្រោយពីជំនួបអេប៉ិចនៅវៀតណាមនិងជំនុំអាស៊ាននៅហ្វីលីពីនយើងជាប្រជាជាតិខ្មែរបានមើលឃើញស្រមោលនៃរបបផ្ដាច់ការរបស់អាខ្វាក់ហ៊ុនសែនគ្របដណ្ដប់លើបរិយាកាសសហគមន៍អន្តរជាតិជាស្រមោលនៃទង្វើម៉ាហ្វីយ៉ាដែលហ៊ុនសែនខំក្រាញ់ក្នុងអំណាចពីអាណត្តិមួយទៅអាណត្តិមួយចាប់ពីថ្ងៃ7មករា1979មកបន្តនិងចាប់ពីឆ្នាំ2018ខាងមុខនេះតទៅទៀតដោយប្រើយុទ្ធវិធីឈ្នះឈ្នះដេរិចានក្បត់ជាតិម៉ាហ្វីយ៉ាពុំឲ្យប្រជាជាតិខ្មែរនិងអន្តរជាតិគេទទួលយកបានទេក្រសួងមហាផ្ទៃបានដាក់បញ្ជាឲ្យរដ្ឋបាលខេត្តរាជធានីស្រុកខណ្ឌឃុំសង្កាត់ត្រៀមកម្លាំងតាមដានសកម្មភាពដែលនឹងផ្ទុះជាយថាហេតុប្រឆាំងការរំលាយបក្សសង្គ្រោះចោលព្រោះតុលាការកំពូលខ្មែរអាយ៉ងនិងសម្រេចសំរងស៊ីបានបំផុសបង្ហោះពីដំណោះស្រាយកញ្ចប់ទៀតហើយគឺជាដំណោះស្រាយពីរឿងគាត់ផងពីរឿងកែមសខាផងពីរឿងអ្នកជាប់ទោសបញ្ញសិកាផងពលគឺជាការស៊ីសុខសន្តានាដែលអ្នកឈ្នះគឺយួនអាណានិគមនិងចិនបំផ្លាញសេដ្ឋកិច្ចខ្មែរគឺអំណាចផ្ដាច់ការអាខ្វាក់ហ៊ុនសែនម៉ាហ្វីយ៉ាកញ្ជាយួនហាណូយអាណានិគមនិងជាអាយ៉ងចិនចក្រពត្តិសេដ្ឋកិច្ចតាំងពីយូរយារណាស់មកហើយបុគ្គលសំរងស៊ីគឺជាកូនចឹងនៃនយោបាយក្រលិចក្រលុចរបស់ស្ដេចសីហនុរឹងក្បាលដើម្បីបំរើតែប្រយោជន៍បុគ្គលប្រឆាំងប្រយោជន៍ប្រជាជាតិឯងដូច្នេះគឺជាដំណោះស្រាយកញ្ចប់លាមកស្អុយក៏គ្រប់ម្ដងទៀតដើម្បីការពារជានិយមទីមោងទី2ផងជួយរួមសូមក្រុមក្បត់ជាតិដើម្បីកម្ពុជាស្ថិតនៅក្រោមអំណាចអាខ្វាក់ម៉ាហ្វីយ៉ាហ៊ុនសែនផ្ដាច់ការផងដើម្បីបំរើយួនចិនជាអាណានិគមនិងជាចក្រពត្តិសេដ្ឋកិច្ចផងរីឯប្រជាជាតិខ្មែរនឹងបន្តរស់ក្នុងសភាពជាសត្វដេរិចានជាទាសករក្រោមអំណាចផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនហើយកម្ពុជានឹងក្លាយជាអាណាខេត្តយួនព្រោះកំពុងបាត់បង់ទឹកដីព្រំប្រទល់និងកោះនានាដូចជាកោះត្រឡាក់ទៅឲ្យយួនហ៊ុនសែននិងនាយករដ្ឋមន្ត្រីយួនសន្យាថានឹងធ្វើការបោះបង្គោលបញ្ចប់រវាងកម្ពុជាវៀតណាមនៅក្នុងឆ្នាំ2018នេះហើយពេលដែលគេជួបគ្នានៅក្នុងកិច្ចប្រជុំអេប៉ិចក្រុមដាណាងនៃប្រទេសវៀតណាមនេះហើយជាអំពើក្បត់ផ្ដាច់ការនៃរបបអាខ្វាក់ម៉ាហ្វីយ៉ានិងអាណានិគមជាជនកម្ពុជាពីសំណាក់ប្រទេសវៀតណាមដោយពុំគោរពច្បាប់អន្តរជាតិទេខុសពីលោកដូចតើទេដែលនៅក្នុងចំនួនសមុទ្រចិនខាងត្បូងជាមួយចិនត្រូវបានលោកត្រាំធានាថានឹងជួយធ្វើជាអាជ្ញាកណ្ដាលសម្រោះសម្រួលរវាងចិនយួននិងហ្វីលីពីនឡារីឯនៅកម្ពុជានៃអាខ្វាក់ហ៊ុនសែនវិញកំថាឡៃអន្តរជាតិដូចជាអង្គការសហប្រជាជាតិនិងកិច្ចព្រមព្រៀងប៉ារី23 ដុល្លារ 1991ទោះជាប្រជាជាតិឯងផ្ទាល់ក៏អាខ្វាក់វាបំបិតមាត់បំបិតសិទ្ធិមិនឲ្យនិយាយស្ដីងើបតវ៉ាប្រឆាំងពីរឿងព្រំប្រទល់ជាមួយវៀតណាមដែរទាំងស្ដេចទាំងគណៈបកប្រឆាំងទាំងគណៈកម្មការព្រំដែនចម្រុះក៏ពុំត្រូវទទួលបានការគាំទ្រពេញចិត្តពីប្រជាជាតិខ្មែរស្នេហាជាតិទេព្រោះពួកគេទាំងអស់គ្នាខ្លាចជាក្រុមកំសាត្រពងនៅស្ងៀមយករស់បាត់ជាតិក្បត់ប្រជាជាតិខ្មែរដូច្នេះសាលក្រមតុលាការកំពូលថ្ងៃ16វិច្ឆិកា2017ដើម្បីរំលាយគណៈបកសង្គ្រោះចៅពុំអាចផ្ដល់ក្តីសង្ឃឹមយុត្តិធម៌ឲ្យកែមសុខាឬប្រជាជាតិខ្មែរបានទេគឺជាមូលហេតុនាំឲ្យអាខ្វាក់ហ៊ុនសែនវាបង្កបង្កើតនយោបាយឆ្នះឆ្នះដើម្បីទុកបកប្រជាជនយួនឲ្យត្រួតលើជោគវាសនានៃកម្ពុជានិងប្រជាជាតិខ្មែរតទៅអនាគតក្រោយពីយួនហាណូយវាបានលើកបន្ទប់ហ៊ុនសែនឲ្យដឹកនាំកម្ពុជាចាប់ពីថ្ងៃ7មករា1979មកចាប់ពីថ្ងៃប្រហ័សទី16វិច្ឆិកា2017ខ្ញុំបានចាក់ចេញពីប្រទេសបារាំងក្នុងដំណើរទេសចរទៅប្រទេសប៉េរូនិងបូលីវីដែលស្ថិតក្នុងទ្វីបអាមេរិកខាងត្បូងថ្ងៃ17វិច្ឆិកាជាថ្ងៃទស្សនីយទីក្រុងលីម៉ារដ្ឋធានីនៃប្រទេសប៉េរូទស្សនីយវិហារកាទេដ្រាល់កសាងក្នុងឆ្នាំ1625ហើយដែលត្រូវផែនដីរំជួយបំផ្លាញយ៉ាងទ្រុឌទ្រោមកាលពីឆ្នាំ1940
តែប្រទេសเปรูបានកសាងវិហារនេះឡើងវិញដោយទម្រង់និងរូបរាងដើមទាំងស្រុងការទស្សនាវិហារកាតូលិកនេះនាំឲ្យខ្ញុំនឹកទៅដល់ការរំជួយផែនដីនានាថ្មីថ្មីនេះនៅតាមព្រំប្រទល់អ៊ីរ៉ាក់អ៊ីរ៉ង់ដែលធ្វើឲ្យមានមនុស្សស្លាប់រាប់រយក្នុងប្រទេសទាំងពីរហើយធ្វើឲ្យអាគារនានាបែកបាក់ខ្ទេចខ្ទីជាដំណំនៅថ្ងៃសៅរ៍ខ្ញុំនឹងជិះយន្តហោះពីទីក្រុងលីម៉ាទៅទីក្រុងអារ៉េគីប៉ាប្រហែលរយៈពេល1ម៉ោងកន្លះរួចនៅថ្ងៃអាទិត្យស្អែកនឹងធ្វើដំណើរបន្តពីក្រុងអារ៉េគីប៉ាទៅពីណាទស្សនាទីក្រុងទេសភាពជ្រលងភ្នំជួរភ្នំភ្លើងដូចជាភ្នំភ្លើងមីស្ទីជាដើមបើខ្ញុំមានពេលនិងលទ្ធភាពខ្ញុំនឹងពរនីពីប្រទេសប៉េរូនិងបូលីវីនៅថ្ងៃក្រោយតែទោះជាខ្ញុំកំពុងស្ថិតក្នុងទ្វីបអាមេរិកខាងត្បូងដែលឆ្ងាយពីប្រទេសបារាំងជាពិសេសឆ្ងាយពីប្រទេសកម្ពុជាក៏ដោយក៏ចិត្តខ្ញុំជាជនជាតិខ្មែរនៅតែមមៃនឹកពីបញ្ហាកម្ពុជានិងប្រជាជាតិខ្មែរដដែលជារួមសកម្មភាពក្នុងអតីតកាលនិងទៅអនាគតកាលរបស់គណៈបកប្រជាជនក្នុងពេលបច្ចុប្បន្នគឺដើម្បីគ្រប់គ្រងកម្ពុជាបន្តបម្រើអាណានិគមយួននិងបម្រើនយោបាយសេដ្ឋកិច្ចចក្រពត្តិចិននៅកម្ពុជាទៀតគឺជានយោបាយឈ្នះឈ្នះក្បត់ជាតិជាក្រុមម៉ាហ្វៀផ្ដាច់ការទោះជាយល់ព្រមទុកកម្ពុជាឲ្យមានរបបប្រជាធិបតេយ្យនិយមទី2ក៏ដោយឬក៏កម្ពុជាអាចคลายជាយថាហេតុទៅជាសាធារណរដ្ឋថ្ងៃណាមួយក៏ដោយក៏គូដៅខាងលើនេះតម្រូវឲ្យបកប្រជាជនយួនព្យាយាមរំលាយបំបែកបំបាក់គណៈបកនានាទាំងអស់ឲ្យបានសម្រេចគឺធ្វើឲ្យកម្ពុជាមានគណៈបកតូចតាចសូមក្រឡុំក្បត់ជាតិជាមួយគណៈបកប្រជាជនតាមវប្បធម៌សន្តានាស៊ីសុះដោយពួកលេបកង្កែបលាគេយកស្ថាប័នស្ដេចស្ថាប័នពុទ្ធសាសនារដ្ឋធម្មនុញ្ញរដ្ឋបាលកងទ័ពប៉ូលីសនគរបាលធ្វើជាឧបករណ៍បម្រើអាណានិគមយួននិងចក្រពត្តិសេដ្ឋកិច្ចចិនបដិវត្តការឈូកនិងពំយល់ព្រមឲ្យបកប្រជាជនយួននិងបកតូចតាចដូចជាបកសង្គ្រោះចៅបន្តសម្រេចមហិច្ឆតាឲ្យបរទេសយួននិងចិនត្រួតត្រាជាអំពើផ្ដាច់ការនៅលើកម្ពុជាបានឡើយព្រោះបដិវត្តការជុះគឺជាចលនារំដោះកម្ពុជានិងបំរើប្រជាជាតិខ្មែរដើម្បីដេញអាណានិគមយួនដេញចក្រពត្តិសេដ្ឋកិច្ចចិននិងដេញគណបកប្រជាជនដែលកំពុងក្លាយជារបបផ្ដាច់ការចៅ500ម៉ាហ្វៀានៅក្នុងកម្ពុជាបច្ចុប្បន្នព្រោះបដិវត្តការជុះបានសម្រេចរើសយកគោលដៅ2គឺរំដោះកម្ពុជាពីយួនហាណូយនិងរំដោះប្រជាជាតិខ្មែរពីរបបផ្ដាច់ការហ៊ុនសែនម៉ាហ្វៀានៅកម្ពុជាឲ្យបានតាមការងើបធ្វើបដិវត្តការឈូកនៃប្រជាជាតិខ្មែរដោយឈរលើកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991និងក្រោមឆ័ត្រនៃអង្គការសហប្រជាជាតិបកប្រជាជនយួនកើតក្នុងទសវត្សរ៍ទី60ដោយហូជីមិញហើយដែលជាដំបូងមានសឹងអុកមិញហៅអាចារ្យមានជាអគ្គលេខាធិការទី1បកនេះបានបន្តធំធាត់ក្នុងសម័យប្រមាត់ប្រម៉ង់ក្រោយដែលមានសន្និសីទជឺណៅតម្រូវឲ្យកងទ័ពបរទេសនានាចេញពីកម្ពុជាតែបកនេះបែរជាចូលមកលុកលុយកម្ពុជាក្រោមផ្លាកការពាររាជានិយមសៀនុរំលាយដោយលន់នល់ក្នុងឆ្នាំ1970ហើយបានទទួលជ័យជំនះនៅថ្ងៃ7មករាឆ្នាំ1979ដោយគេបានដេញដៃគូជារបបខ្មែរក្រហមប៉ុលពតដែលបានគ្រប់គ្រងកម្ពុជាពីថ្ងៃ17មេសា1975ដល់ថ្ងៃ7មករា1979ជ័យជំនះទាំងនេះបានមកព្រោះតែមហាអំណាចចិនយួននិងរុស្ស៊ីជួយគ្រប់គ្រងរបបបកប្រជាជនក៏បានប្រែរូបធំធាត់ក្នុងរបបបច្ចុប្បន្នពីឆ្នាំ1993មកក្រោមផ្លាកជារបបរាជានិយមទី2ដែលអះអាងថាជារបបសេរីពហុបកក្រោមឆ័ត្រអង្គការសហប្រជាជាតិនិងកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991តែបច្ចុប្បន្នក៏ក្លាយជារបបកញ្ចះយួនអាណានិគមបន្តិចម្ដងបន្តិចម្ដងតាមការរំលាយក្រុមខ្មែរក្រហមដែលតស៊ូតាមព្រំដែនរំលាយក្រុមខ្មែរតស៊ូនៅក្នុងចលនាហ្វុនស៊ិនប៉ិចហើយបានក្លាយជារបបកញ្ចះចក្រពត្តិសេដ្ឋកិច្ចចិនជ្រៅទៅជ្រៅទៅព្រោះចិនមានលុយច្រើន
នរាប់កោតបានចូលមកធ្វើវិនិយោគរកស៊ីនៅកម្ពុជាក្នុងគ្រប់ខេត្តនេះពុំទាន់និយាយពីកម្ចីដែលប្រទេសចិនផ្ដល់ឲ្យជិត10កោតដុល្លារមកដល់បច្ចុប្បន្ននេះទៀតផងក្នុងមួយឆ្នាំមួយឆ្នាំកម្ពុជាចាប់ផ្ដើមខ្ចីលុយបរទេសក្រៅពីចិនមកចំណាយក្នុងថវិកាជាតិប្រហែលជាង1000លានដុល្លារទៀតតែទីបំផុតកម្ពុជាក៏កំពុងក្លាយជារបបម៉ាហ្វៀាផ្ដាច់ការបំរើបរទេសបំរើបពួកនិងប្រឆាំងបង្ក្រាបប្រជាជាតិរបស់ខ្លួនទៅវិញរបបប្រជានិយមទី2បច្ចុប្បន្នគឺជារបបស៊ីប៉ែដែលមានស្ដេចវ៉ាសេចក្ដីក្លាហានគ្មានមនសិការជាតិមិនហ៊ានងើបប្រើបុព្វសិទ្ធិរបស់ខ្លួនបំពេញកាតព្វកិច្ចករណីយកិច្ចបំរើប្រជាជាតិខ្មែរទេព្រោះរាជវង្សគេនាំគ្នាបោកប្រាស់ប្រជាជាតិខ្មែររស់ដូចជ្រូកក្នុងស្ថាប័នរដ្ឋនានាជាសម្បកក្រៅថាឯករាជ្យតែដើម្បីបំរើរបបអាខ្វាក់ហ៊ុនសែនពីដំបូងក្រោយថ្ងៃប្រកាសឯករាជ្យ9វិច្ឆិកា1953រាជានិយមនេះគឺជារបបសង្គមរាស្ត្រនិយមដែលស៊ីហនុបំរើតណ្ហាផ្ទាល់ខ្លួនធ្វើជាស្ដេចផងធ្វើជាប្រមុខរដ្ឋផងធ្វើជានាយករដ្ឋមន្ត្រីផងនេះហើយជាវប្បធម៌បុគ្គលក្តោបអំណាចដោយអាខ្វាក់ហ៊ុនសែនបច្ចុប្បន្នដែលធ្វើឲ្យកម្ពុជាក្លាយជារបបអាចក្នុងឈ្នាងកាលនោះសីហនុធ្វើជាកញ្ចះចិនយួនទើបគាត់អាចរស់នៅក្នុងគំនាបច្បាប់សេដ្ឋកិច្ចសេរីក្នុងពិភពលោកដើម្បីសុំយួនចិនឲ្យដេញរបបសាធារណរដ្ឋលោកលន់ណុលពេលដែលក្រុមលោកលន់ណុលសាធារណរដ្ឋនិយមទម្លាក់ស្ដេចសៀនុដែលបានក្បត់ជាតិបណ្ដោយឲ្យយួនយេកងយកទឹកដីខ្មែរទៅវាយលើយួនខាងត្បូងដូច្នេះគាត់ក៏បានចាញ់កលឧបាយកុម្មុយនីសចិនយួនរុស្ស៊ីដែលគ្រប់គ្រងមនុស្សគមវិជ្ជាកុម្មុយនីសនៅក្នុងពិភពលោកហើយគាត់ក៏ចាញ់កលឧបាយខ្មែរក្រហមប៉ុលពតទៀតដែលឆ្លៀតសម្លាប់រាជខ្មែរជាង3លានអ្នកព្រមមើលឃើញថារាជខ្មែរទាំងនេះពុំទាន់ដូរចិត្តគំនិតដកចេញពីរាជានិយមស្ដេចសីហនុនេះទេរួចរាជានិយមទី2ក៏បន្តចាញ់កលបាយខ្មែរក្រហមហ៊ុនសែនប៉ុលពតទី2រហូតមកដល់សប្តាហ៍ជាពិសេសគឺចាញ់អូបាយកលអាណានិគមយួនផងចាញ់អូបាយកលនយោបាយបំផ្លាញសេដ្ឋកិច្ចពីប្រទេសចិនផងព្រោះក្រុមរាជានិយមបានដឹងខ្លួនហើយថាគេចូលក្នុងអន្តៈក្បត់ជាតិតែពុំហ៊ានខកឬរើបំរះឬរត់ចេញពីរបបអាចក្នុងឈ្នាងបច្ចុប្បន្ននេះទេបើខ្លួនហ៊ានងើបតែបន្តិចនោះអាខ្វាក់ហ៊ុនសែនផ្ដាច់ការម៉ាហ្វៀាវានឹងរំលាយរាជានិយមនេះចោលភ្លាមរាជឯបកសង្គ្រោះចោលនិងបកទូតតាច់នានាហាក់បីដូចជាបន្តកំណត់ស្មារតីជាកូនចិនបោកប្រាស់ប្រជារាជខ្មែរជឿលើមេកើយហើយគេនាំគ្នាគិតតែពីប្រយោជន៍បុគ្គលក្រោមផ្លាកនៃរបបប្រជាធិបតេយ្យសេរីពហុបកពលគឺចាញ់ឧបាយកលរាជានិយមស៊ីប៉ែផងចាញ់ឧបាយកលរបបម៉ាហ្វៀានៃអាខ្វាក់ហ៊ុនសែនដែលអ្វីអ្វីវាជាអ្នកចុចគុណលឹះទាំងអស់នៅកម្ពុជាដែលជាយន្តការបំផ្លាញជាតិបំរើយួននិងបំរើក្រុមម៉ាហ្វៀាបកពួកវាពួកគេកំពុងចាញ់ឧបាយកលបកប្រជាជនយួនហើយបំរើទាំងដឹងខ្លួនដោយប្រយោលពង្រឹងអាណានិគមយួននិងបំរើនយោបាយសេដ្ឋកិច្ចចិនមកលើកម្ពុជាព្រោះគេគ្មានកម្លាំងស្មារតីតស៊ូឬបំរើគ្មានកម្លាំងជំនួយស្នេហាជាតិពីប្រជាជាតិខ្មែរឧទាហរណ៍សមាជិកនានានៃគណៈបកនាំគ្នាឆ្លៀតរកស៊ីក្នុងសង្គមអាចក្នុងឈ្នាងដូចជាត្រីងៀតឆ្លៀតពងរឹតតែធ្វើឲ្យកម្ពុជារងចាំក្តីស្លាប់ព្រោះជំងឺមហារីកខ្លះកំពុងត្រូវដងត្រូវផ្លែដើម្បីជួយបំផ្លាញបកខ្លួនឯងក្រោមសម្ពាធពីបកប្រជាជនដើម្បីឲ្យបកខ្លួនរលាយតែបើពួកគេត្រូវរលាយនោះការគ្រប់គ្រងរបបប្រជានិយមទី2ស្ដេចសីហមុនីក្នុងការគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យសេរីពហុបកក៏នឹងคลายជារបបអាចក្នុងឈ្នាងជ្រៅទៅជ្រៅទៅហើយទោះជាពួកនេះងាកចូលរួមជាមួយចលនារំដោះបដិវត្តកាឈូកក៏ប្រជាជាតិខ្មែរគេលែងទុកចិត្តព្រោះគេបានកត់សម្គាល់មើល
ឃើញពីគំនិតស្មារតីតស៊ូរបស់ពួកនេះដែលមិនបំរើប្រជាជាតិខ្មែរមិនបំរើកម្ពុជាព្រោះពួកគេដេញតាមរកប្រយោជន៍បុគ្គលរៀងរៀងខ្លួនទោះជានៅក្នុងបកណាក៏ដោយបដិវត្តន៍ប្រកាសជុកមើលឃើញសត្រូវច្រើនដូចជាយួនអាណានិគមបច្ចុប្បន្នបកប្រជាជនយួនបង្កើតគឺហ៊ុនសែនមេម៉ាហ្វ្យាផ្ដាច់ការមើលឃើញសត្រូវបំរើបរទេសជារបបរាជានិយមទី2រាប់ពីស្ដេចអូសៃអនុរហូតមកដល់ស្ដេចកូនសៃហមនីមើលឃើញភាពសំក្រលំមិនច្បាស់លាស់ក្បត់ជាតិនៃបកហ្វុនសិនពេជ្របកសង្គ្រោះចៅដែលមានគោលនយោបាយមិនច្បាស់លាស់ដូចជាមិនយកខ្មែរណាធ្វើជាសត្រូវតែកំពុងចាញ់កលល្បិចយួនដែលវាមកបន្លំខ្លួននៅក្នុងរដ្ឋបាលកម្ពុជាដូច្នេះបើខ្មែររស់បែបនេះនោះមេរោគមហារីកនឹងសម្លាប់ខ្មែរជាអក្រិតជនបំរើបរទេសហើយដូចជាបកសង្គ្រោះចៅនឹងក្លាយជាសត្រូវនៃប្រជាជាតិឯងនេះហើយជាកណ្ដៀស៊ីរួងសសរផ្ទះខ្មែរនេះហើយជាដង្កូវស៊ីផ្លែឈើខ្មែរពីខាងក្នុងនេះហើយជាជំងឺមហារីកបំផ្លាញសេរីរាងនៃប្រជាជាតិខ្មែរបាទទោះជាបកសង្គ្រោះចៅបានអំណាចក៏បកនេះពុំអាចធ្វើអ្វីបានជាវិជ្ជមានដែរព្រោះគេពុំធ្វើសកម្មភាពជាវិជ្ជមានបានទេព្រោះមានវត្តមានដង្កូវសង្គមក្បត់ជាតិដែលបន្តស៊ីរូងសេរីរាងកម្ពុជាពីខាងក្នុងក្នុងពេលបច្ចុប្បន្នសភាពអាចក្នុងឈ្នៀងនៅកម្ពុជារត់តែធ្ងន់ធ្ងរជ្រៅទៅសក្តីស្លាប់នឹងអាចមកដល់យូរឆាប់គឺយន្តហានូយត្រួតត្រាកម្ពុជាដោយអន្តរជាតិបានរំលងបើកភ្នែកមើលបញ្ហាកម្ពុជាព្រោះគេមើលពុំឃើញថាសឬខ្មៅថាជាអាណានិគមយួនមកលើកម្ពុជាគឺចិននឹងបំផ្លាញធនធានធម្មជាតិខ្មែរទាំងអស់ព្រោះកម្ពុជាស្ថិតនៅជិតប្រទេសចិនពុំមែនដូចប្រទេសអាហ្វ្រិកនានាដែលស្ថិតនៅឆ្ងាយពីប្រទេសចិននោះឡើយទាំងប្រៃឈើទាំងរ៉ែទាំងកសិកម្មឧស្សាហកម្មលក្ខនឹងត្រូវចិនបំផ្លាញចោលជាដាច់ខាតនៅក្នុងប្រទេសអាហ្វ្រិកនានាប្រជាជាតិគេទាំងរដ្ឋាភិបាលទាំងប្រជាជាតិគេនាំគ្នាការពាររួមគ្នាដូច្នេះការខូចខាតនៅប្រទេសអាហ្វ្រិកនៅមានកម្រិតតិចតួចស្ដួចស្ដើងបើប្រៀបធៀបមកទំហំបរិស្ថានបំផ្លាញនៅកម្ពុជាទាំងរ៉ែទាំងទឹកទាំងបឹងបួរទាំងសមុទ្រទាំងព្រៃឈើទាំងវប្បធម៌ទាំងទេសចរទាំងកសិកម្មទាំងឧស្សាហកម្មការរំដោះកម្ពុជាគឺជាការរំដោះមាតុភូមិនេះឲ្យមានឯករាជ្យនិងរំដោះប្រជាជាតិខ្មែរឲ្យមានសិទ្ធិសេរីភាពគឺរំដោះប្រជាជាតិខ្មែរឲ្យអាចផ្លាស់ប្ដូរខ្លួនឯងតាមយន្តការលទ្ធិប្រជាធិបតេយ្យសេរីពហុបកគឺគេអាចប្ដូររបបអាចក្នុងឆ្នាំបច្ចុប្បន្នឲ្យក្លាយជារបបនីតិរដ្ឋសេរីយុត្តិធម៌ពុំមែនជាការអភិវឌ្ឍដើម្បីបំពេញហោប៉ៅជនម៉ាហ្វ្យាជាង300នាក់ដែលរស់នៅជុំវិញអាខ្វាក់ហ៊ុនសែននោះឡើយកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991បានចែងយ៉ាងច្បាស់ពីគោលដៅទាំងពីរខាងលើនៃបដិវត្តការឈូកដូច្នេះជ័យជំនះរបស់បដិវត្តការឈូកគឺត្រូវតែទទួលបានជាមួយអន្តរជាតិជាជ័យជំនះរបស់ប្រជាជាតិខ្មែររបស់សហគមន៍អាស៊ានដែលទាំងអស់គ្នាជាហត្ថលេខីនៃកិច្ចព្រមព្រៀងនេះនៅអាស៊ានក្រៅពីសកម្មភាពសហការគ្នាជារដ្ឋាភិបាលក្នុងការរកដំណោះស្រាយបញ្ហាតាមផ្លូវធំធំនៅអន្តរជាតិក៏មានសកម្មភាពនៃប្រជាជាតិអាស៊ានជាង620លានអ្នកដើម្បីការពារសន្តិភាពសន្តិសុខគោលបំណងជាក់ស្ដែងរបស់គេនៅក្នុងតំបន់នេះដូច្នេះជោគជ័យរបស់បដិវត្តការឈូកគឺជាជោគជ័យនៃកិច្ចព្រមព្រៀងប៉ារីដើម្បីសន្តិភាពស្ថិរភាពសន្តិសុខនៅក្នុងតំបន់នៅអាស៊ីនិងនៅក្នុងពិភពលោកដូច្នេះជ័យជំនះបដិវត្តការឈូកគឺជាជ័យជំនះនៃមនុស្សជាតិជាជ័យជំនះស្អាតភ្លឺស្វាងគ្មានប្រឡាក់ឈាមសម្រាប់បម្រើសិលធម៌វប្បធម៌នយោបាយសេដ្ឋកិច្ចបច្ចេកទេសនៃមនុស្សជាតិជារួមអាណានិគមយួននិងចក្រពត្តិចិនត្រូវតែរលាយពីកម្ពុជាដើម្បីឲ្យកម្ពុជាទទួលបានសិទ្ធិសេរីភាពជាឯករាជ្យបូរណភាពទឹកដីយុត្តិធម៌និងត្រូវចេញជាផ្លែផ្កាដើម្បីប្រជាជាតិខ្មែរទទួលបានពីផលិតផលធនធានធម្មជាតិពីវប្បធម៌
រពីកសិកម្មពីទេសចរពីមុខជំនួញសេដ្ឋកិច្ចនយោបាយគឺដើម្បីបំរើឯករាជ្យបូរណភាពទឹកដីកម្ពុជានិងរក្សាប្រយោជន៍នៃប្រជាជាតិខ្មែរជាមួយសហគមន៍នៃប្រជាជាតិអាស៊ាននិងសហគមន៍អន្តរជាតិអឺរ៉ុបនិងសហរដ្ឋអាមេរិកក៏នឹងទទួលបានការលូតលាស់ខ្ពស់ទាំងស្មារតីទាំងបច្ចេកទេសទាំងនយោបាយព្រោះកម្ពុជាអាចក្លាយជាប្រទេសមួយមានការលូតលាស់មានសិទ្ធិសេរីភាពមានលទ្ធិប្រជាធិបតេយ្យក្រោមការជួយជាដំណោះស្រាយនៃសហរដ្ឋអាមេរិកនិងអឺរ៉ុបក្នុងលោកសេរីរីឯប្រជាជាតិខ្មែរនិងពួកអាត្រពងដែលមើងងាយប្រជាជាតិខ្មែរព្រោះវាខំស្រែកការពារអាខ្វាក់ហ៊ុនសែនដូចសេកដើម្បីបំរើយួនបំរើចិនបំរើប្រយោជន៍ផ្ទាល់ខ្លួននៃពួកវាគឺជាទង្វើក្បត់ជាតិធ្វើឲ្យខូចកិត្តិយសមាតុភូមិកម្ពុជានៅលើឆាកអន្តរជាតិនិងធ្វើឲ្យពួកវាមានភាពអាម៉ាស់គ្រប់ទិសទីចំពោះការវិវត្តព្រឹត្តិការណ៍ជាតិនិងអន្តរជាតិប្រជាជាតិខ្មែរនិងអន្តរជាតិទាំងរដ្ឋាភិបាលបរទេសទាំងអង្គការក្រៅរដ្ឋាភិបាលគេកំពុងតាមដានមើលឃើញការពិតយល់ត្រូវទើបគេគ្រប់គ្រងប្រជាជាតិខ្មែរគ្រប់គ្រងចលនាការពារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យពេលវេលាខាងមុខនឹងអាចមើលឃើញសភាពពិតនៅកម្ពុជាថាតើអន្តរជាតិគេនឹងមានដំណោះស្រាយលើកម្ពុជាបែបណាពោលគឺត្រូវបណ្ដោយឲ្យរបបអាខ្វាក់ហ៊ុនសែនធ្វើភ្លៀងធ្វើក៏ធ្វើរន្ទះបាញ់លើកម្ពុជាឬក៏គ្រប់គ្រងចលនាបះបោដោយអហិង្សានៃប្រជាជាតិខ្មែរបដិវត្តការជុកអំពើនេះឲ្យប្រជាជាតិខ្មែរឈប់ចាញ់បោកបរទេសជិតខាងកម្ពុជាមានយួនចិនឡាឈប់ចាញ់បោកអ្នកនយោបាយខ្មែរដែលសុំក្រឡុំគ្នាស៊ីសុះដោះស្រាយបញ្ហាខ្មែរជាកញ្ចប់ដែលជាទម្លាប់របស់ស្ដេចសីហនុព្រោះសំរងស៊ីកែមសខានិងក្រុមហ៊ុនសិនពេជ្រគឺជាកូនចិញ្ចឹមនៃនយោបាយស្ដេចសីហនុបំផ្លាញប្រជាជាតិខ្មែរបំផ្លាញឯករាជ្យកម្ពុជាបំផ្លាញសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យធ្វើឲ្យនយោបាយនិងសង្គមខ្មែរខ្លាយជាសភាពអាចក្នុងឈ្នៀងជនម៉ាហ្វ្យាផ្ដាច់ការទាំងក្នុងជួររដ្ឋាភិបាលទាំងក្នុងស្ថាប័នជាតិនានានាំគ្នាក្បត់ជាតិបំរើបរទេសបំរើបពុកខ្លួននិងបំរើប្រយោជន៍បុគ្គលសហរដ្ឋអាមេរិកគេប្រកាសបង្ហាញពិភពលោកថាជនក្បត់ជាតិអុក្រិតនៅជុំវិញហ៊ុនសែនជាម៉ាហ្វ្យាមានប្រហែលជាង300នាក់ដំបូងគឺគេនឹងធ្វើទណ្ឌកម្មទៅលើបុគ្គលទាំងនេះមិនឲ្យចូលសហរដ្ឋអាមេរិកមិនឲ្យរកស៊ីជាមួយជនជាតិអាមេរិកមិនឲ្យបញ្ជូនកូនទៅសិក្សានៅសហរដ្ឋអាមេរិកមិនឲ្យចូលទៅមើលខ្លួននិងមិនឲ្យទៅទស្សនាសហរដ្ឋអាមេរិកវិធានការបែបនេះនឹងរីកសាយភាយទៅដល់អឺរ៉ុបទៅដល់ពិភពលោកជាប្រទេសសេរីនានាទៀតព្រោះគឺប្រជាជាតិខ្មែរជាម្ចាស់អំណាចដែលត្រូវតែទាមទារឲ្យមានការដោះស្រាយអ្វីៗជានយោបាយជាសិលធម៌ជាសង្គមគតិជាសេដ្ឋកិច្ចឲ្យស្របតាមឆន្ទៈបម្រើប្រជាជាតិខ្មែរស្របតាមច្បាប់អន្តរជាតិស្របតាមកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ដែលប្រជាជាតិខ្មែរនិងអន្តរជាតិនឹងងើបស្រុះគ្នារួបរួមគ្នាដោះស្រាយដោយសន្តិវិធីក្តីសង្ឃឹមនៃប្រជាជាតិខ្មែរនៅតែមានកម្រិតខ្ពស់ដដែលព្រោះមានកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991មានអង្គការសហប្រជាជាតិគេធ្វើជាឆាត់បាំងកុំឲ្យប្រជាជាតិខ្មែរត្រូវកម្ដៅថ្ងៃខ្លាំងធ្លាក់ទុនខ្សោយមានជំងឺហើយក៏ព្រោះមានចលនាបដិវត្តការឈូកមួយដែលដឹកនាំចលនាប្រជាជាតិខ្មែរដើម្បីរើបំរាស់រំដោះកម្ពុជាពីយួនពីចិននិងពីរបបផ្ដាច់ការនៃអាខ្វាក់ហ៊ុនសែនម៉ាហ្វ្យាចៅហារួយនៅកម្ពុជាសូមប្រជាជាតិខ្មែរទាំងក្នុងស្រុកទាំងក្រៅស្រុកចូលរួមដោះស្រាយជាមួយប្រជាជាតិខ្មែរដើម្បីបំរើប្រជាជាតិខ្មែរជាមួយបដិវត្តការឈូកដើម្បីទីបំផុតគឺប្រជាជាតិខ្មែរជាអ្នកសម្រេចជោគវាសនាជ្រើសរើសថ្នាក់ដឹកនាំខ្មែរស្នេហាជាតិមានសមត្ថភាពមានលទ្ធភាពបំរើជោគវាសនានៃកម្ពុជានិងប្រជាជាតិខ្មែរជម្រាបលាបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តការឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ